ឆ្ងាញ់ណាស់កូន T-Bes Aloe Vera សម្រស់ស្រស់ស្អាតសុខភាពល្អគឺអ្នកលក់ម៉ាស់បាទនាំគ្នាដំឡើងថ្លៃតែម្ដងបាទនៅកម្ពុជាឯនេះវិញគឺសហការីរបស់យើងគឺលោកកែវរដ្ឋាគាត់បានចេញទៅដើររកទិញម៉ាស់នៅតាមទីកន្លែងផ្សេងៗនៅក្នុងរាជធានីភ្នំពេញប៉ុន្តែគួរឲ្យសោកស្ដាយគឺលោកកន្លែងភាគច្រើននោះគឺមិនមានម៉ាស់លក់ទេហើយកន្លែងមួយចំនួនទៀតនោះគឺលក់ក្នុងតម្លៃដែលថ្លៃជាទីបំផុតដែរដែលជាទូទៅនោះគឺធម្មតាម៉ាស់ធម្មតានោះគឺ2គឺ500តែប៉ុណ្ណោះប៉ុន្តែឥឡូវនេះម៉ាស់មួយរហូតដល់1ដុល្លារបាទអស់លោកស្រីស្មើនឹង4000រៀលមិនមកដុំតែបើសិនជាលក់ជាដុំបាទអស់លោកស្រីគឺរហូតដល់មកប្រអប់នោះទៅជាតម្លៃរហូតដល់250ដុល្លារហើយលក់រាយនោះគឺ1ដុល្លារចុច15សេនបាទស្របពេលនោះដែរគឺអស់លោកស្រីឃើញហើយថាការឈិតឱកាសបាទដើម្បីលក់ម៉ាស់ហើយកឹបគេងបាទយកដំឡើងតម្លៃថ្លៃរបៀបនេះគឺធ្វើឲ្យប៉ះពាល់ទៅដល់គេហៅថាតម្លៃនៃសិលធរបាទរបស់ប្រជាពលរដ្ឋកម្ពុជាយើងដែរដែលមិនគួរនឹងឆ្លៀតឱកាសទៅដំឡើងថ្លៃគាត់សំបីតែលក់ម៉ាស់បាទគួរតែមានការយោគយល់ជួយគ្នាក្នុងគ្រាដែលប្រទេសជាតិរបស់យើងត្រូវការបង្ការនិងការពារបាទគ្រោះភ័យដែលតាក់ទងទៅនឹង virus កូវីដ-19មួយនេះបែរទៅជាឆ្លៀតឱកាសដំឡើងថ្លៃលក់ម៉ាស់នៅទៅវិញប៉ុន្តែម៉ាស់មានប្រភេទខុសគ្នាលោកលោកស្រីម៉ាស់ធម្មតាវាមានម៉ាស់ N95 វាមានម៉ាស់ 3M បាទមានប្រភេទខុសគ្នាមានអាក្រាស់អាស្ដើងលោកគេយកបាទខុសគ្នាហ្នឹងហើយហើយលក់នេះវាថ្លៃហួសហេតុពេកបាទថ្លៃហួសហេតុពេកឥឡូវនេះគឺថាយើងចង់ដឹងមើលសហការីរបស់យើងដែលបានផ្ដិតយកទស្សនភាពនៅពេលដែលគាត់ចុះទៅថតរូបបាទបាទដូចជាមានវីដេអូខ្លីមួយផងបាទនៅពេលដែលគាត់ជិះម៉ូតូត្រៀមវីដេអូនឹងមើលបាទបច្ចេកទេសយើងយល់ថាទិញមិនបានដឹងយ៉ាងម៉េចបាទបាទមើលអ្នកបច្ចេកទេសដាក់វីដេអូនឹងបន្តិចឲ្យប្រិមិត្តលោកមើលថាសហការីរបស់យើងដែលបានដើររត់ទិញម៉ាស់នឹងវាបានឬក៏មិនបានដោយសារអីបាទបាទเป็นลูกม้าให้อ่อนเอาเป็นลูกม้าให đi ấy mình luộc mà hè con không lại con không lại món này à bà លោកម៉ាស់អត់ហ្នឹងអូនអត់ទេចាំជឿនៅណាមានលោកអត់ដឹងទេអត់ដឹងទេបើអាចតោសីមានចឹងហ៎เป็นลูกมาแห่มวยมาหน่อยมาดมเรียลมาดมเรียลเลยมาดมดอบไปกรุ๊ปไลน์หนึ่งอ๋อเมียนจะมึงไลน์อะไรมาดมมาเรียลเลยตามตกไปวันจับพุยก็เมียนเลยโม่ฉันก็ผมไม่ต้องรู้มาเวลามีงานมึงโผล่อ๋อใครจะมาดูเอาใช่ไหมบ้าอ่ะคุณ
តោលោកលោកស្រីអ្នកនាងកញ្ញាឃើញហើយឃើញថាសហការីយើងកំពុងតែស្វែងរកព័ត៌មានថាហេតុអីបានជាប្រជាពលរដ្ឋកម្ពុជាយើងចង់ទិញម៉ាស់ដោយមានតម្លៃថោកអត់មានទេបាទគឺថ្លៃកន្លែងណាក៏ថ្លៃមិនត្រឹមតែថ្លៃទេអត់មានទៀតបាទគ្រប់ទីកន្លែងអត់មានម៉ាស់ទៀតដោយសារជនជាតិចិនគាត់ដើរប្រម៉ូទិញទាំងអស់នៅក្នុងមហាងនៅក្នុងមហ្វាមស៊ីនឹងមានប្រមាណគាត់យកទាំងអស់គាត់អត់តថ្លៃទេដោយសារគាត់គិតពីជីវភាពអូសំទោសដោយគាត់គិតពីកតាជីវិតរបស់គាត់ខ្លាចឆ្លងនេះប្រការរបស់គាត់ប៉ុន្តែគាត់សនុំពរដល់ហ្វាមស៊ីមួយចំនួនកន្លែងលក់ម៉ាស់មួយចំនួនមេត្តាធ្វើយ៉ាងម៉េចកុំឲ្យហួសហេតុពេកបាទឥឡូវនេះស្មើនឹងផ្ទុះរឿងនេះគឺផ្ទុះរឿងម៉ាស់ឡើងថ្លៃបាទមិនមែនផ្ទុះរឿង virus corona ហ្នឹងទេគឺផ្ទុះម៉ាស់រឿងឡើងថ្លៃតែម្ដងអញ្ចឹងអស់លោកទៅរត់ទិញនៅណាប្របាកណាបាទប៉ុន្តែមិនព្រឹកមិញមាននារីស្រស់សោភាប្រកាសជូនម៉ាស់ទៀតដល់ទេលហ្វូនដាក់លេខទេលហ្វូនទៅអត់ចូលមិនដឹងអីមិនលោកក៏ត້ອງបានទេលហ្វូនទៅសាក់សួរនាំអញ្ជើញគាត់មកធ្វើបទសម្ភាសឬក៏អញ្ជើញគាត់មកស៊ីយោអញ្ចឹងណាប៉ុន្តែនៅមានកម្រិតបាទនៅមានកម្រិតឥឡូវជុំវិញនឹងការដែលសហការីរបស់យើងគាត់បានចុះទៅរកនៅតាមទីកន្លែងផ្សេងៗទិញម៉ាស់នេះគឺទិញមិនបានហើយទទួលបានព័ត៌មានថាមានចិនមកក្រុមដើរទិញម៉ាស់នៅគ្រប់កន្លែងទាំងអស់ដូច្នេះចង់ដឹងថាព័ត៌មាននឹងលម្អិតយ៉ាងម៉េចសូមបាទសូមបើកការទំនាក់ទំនងដើម្បីឲ្យសហការីលោកកែវរដ្ឋាដើម្បីធ្វើសេចក្តីរាយការណ៍ផ្ទាល់ជូនដល់ប្រិមិត្តតែម្ដងទៅលោកកែវយុបាទលោកកែវរដ្ឋាឥឡូវក៏គាត់កំពុងតែឈរជើងនៅទីណាបាទចំណុចប្រហែលជានៅចិត្តម្ដុំសាតប៉ាងដែលជាទីកន្លែងសម្បូរទៅដោយហ្វាមស៊ីហើយធ្លាប់តែលក់ម៉ាស់ដាច់នឹងច្រើនជាទីបំផុតនោះឥឡូវគេថាដូចហាក់ដូចជាអត់មានអូលោករដ្ឋាលោករដ្ឋាខលមកបាទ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 ជំរាបសួរលោកកតងលោកកែអាយុដែរបាទសូមជំរាបសួរបាទបាទជំរាបសួរសុំកន្លែងស្ងាត់តិចលោករដ្ឋាបាទបាទបាទលោកយុបាទលឺទេលោកយុលឺប៉ុណ្ណេះលឺសភាពអញ្ញាញ៉ៃចឹងលោកយុហើយបាទសុំកន្លែងស្ងាត់បានទេបាទលោកយុបាទបាទអូខេស្ងាត់ហើយឥឡូវលោកកតុងសួរនាំគាត់តិចមើលលោករដ្ឋាបានចំណាយពេលប្រមាណម៉ោងក្នុងការដើររកទិញម៉ាស់ហើយក៏ដើម្បីប្រមូលព័ត៌មានផ្សេងៗតាក់ទងទៅនឹងការដែលមានអាជីវករអ្នកលក់ម៉ាស់នឹងនាំគ្នាលក់ម៉ាស់ឡើងថ្លៃនៅថ្លៃមែនទែនសូមឲ្យលោករដ្ឋាបញ្ជាក់មើលថាតើបានទៅកន្លែងណាខ្លះហើយរកទិញនឹងបានឬមិនបានមូលហេតុអីបាទបាទសូមអរគុណលោកកតង់ដូចជាលោកយុដែរបាទខ្ញុំបានដើររយៈពេលប្រហែលជា40នាទីចិត្ត1ម៉ោងគឺថាពីផ្សារកដាលមករហូតដល់ផ្សារតប៉ាងហ្នឹងគឺថាតាមកន្លែងប៉ាម៉ាស៊ីនគឺអត់មានទេដោយម្នាក់ដែលបើកប៉ាម៉ាស៊ីលោកអាងថាមានក្រុមចិនមួយក្រុមគឺដើរប្រម៉ូទិញម៉ាស់ទាំងអស់តែម្ដងឲ្យតែមានបើតែមានតែកន្លែងគាត់មួយអត់លក់ឲ្យទាំងអស់ទេគាត់លក់ឲ្យខ្លះគាត់ទុកខ្លះបាទបាទលោកយុបាទហើយបើតាមខ្ញុំដើរគឺថាសំបីតែកន្លែងលក់ចាប់មួយក៏គ្មានដែរគឺទិញអស់រលីងតាមប៉ាម៉ាស៊ីគឺអស់រលីងមានតែកន្លែងគាត់មួយហ្នឹងគឺមិនលក់ឲ្យទាំងអស់ទេគឺគាត់លក់ឲ្យខ្លះគាត់ចែកឲ្យខ្លះគាត់ទុកខ្លះសម្រាប់ជាបរិវត្តគ្នាដែរអត់គ្នាដើររត់ទិញអត់បានណាលោកយុអូល្អណាស់តម្លៃនេះយ៉ាងម៉េចដែរទៅលោករដ្ឋាតម្លៃហ្នឹងបើតាមទិញកន្លែងគាត់ដែរគាត់លក់ឲ្យចិននឹងខ្លះហើយគាត់ទុកខ្លះហ្នឹងគឺមួយដុំមាន10ម៉ាស់ម៉ាស់យើងធម្មតាលោកកតុងហើយលោកយុគឺមួយដុំហ្នឹង$1មួយដុំម៉ាស់ហ្នឹងប៉ុន្តែបើកន្លែងលក់ចាប់គួយមិនមែន$1ទេប្រហែលជាថ្លៃជាងកន្លែងដែលគាត់លក់ប៉ាម៉ាស៊ីហ្នឹងគេលក់យកចំណេញលោកយុគហើយតែមួយមនុស្សកំពុងតែត្រូវការម៉ាស់គ្រប់គ្នាចឹងផងចឹងអាចនឹងឡើងថ្លៃ1-2000ឬក៏មួយរៀលឯងកន្លែងលក់ចាប់ពួយនៅលោកយុបាទបាទបាទលោករដ្ឋាយល់ថាការដែលនាំគ្នាលក់ម៉ាស់ឡើងថ្លៃរបៀបនេះស្របពេលដែលមេរោគកូវីដកំពុងតែផ្ទុះឡើងនេះគឺជារឿងត្រឹមត្រូវឬមួយប៉ះពាល់អ្វីខ្លះដល់ប្រជាពលរដ្ឋយើងដទៃទៀតបើតាមខ្ញុំយល់ឃើញថាវាអត់ត្រឹមត្រូវទេលោកកតង់ទី1ពោះម៉ាស់តាមតម្លៃធម្មតាគឺយើងទិញពី100ជាប្រវត្តិតែគាត់ទិញពាក់កម្អោយដីហុយចូលមកចូលអីណាដល់ពេលមានលឺថា
វារុះថ្មីនឹងផ្ទុះឡើងពីប្រទេសចិនមកគឺនាំគ្នាតម្លើងថ្លៃម៉ាស់ដោយអត់មានហៅថាការគ្រប់គ្រងពីអាជ្ញាធរតាមកន្លែងលក់ចាប់គួយក៏ដូចជាកន្លែងលក់ប៉ាម៉ាស៊ីលោកកតង់បាទបាទហើយប៉ះពាល់យ៉ាងម៉េចទៅលោករដ្ឋាចឹងជាបរិវត្តមួយចំនួនដែលគាត់ខ្លះមិនគិតថាមានលុយអាចទិញម៉ាស់មួយមួយរៀលឬ2000បានទេហើយគាត់មិនទិញមួយទេចឹងគ្នាគាត់5នាក់គាត់ត្រូវចំណាយ10000ឬក៏ត្រូវ5ដុល្លារក្នុងពេលដែលគាត់ត្រូវការចឹងមានការប៉ះពាល់ដល់សេដ្ឋកិច្ចជាបរិវត្តយើងដែលគ្នាអត់អត់ណាបាទហ្នឹងហើយតើលោករដ្ឋាកំពុងធ្វើសេចក្តីរីកានឹងមានពាក់ម៉ាស់អត់ទេអត់មានហ្មងលោកយុអត់ហើយខ្ញុំតែទុកលើម៉ូតូអត់ប្រហែលពាក់ផងលោកយុជាមួយខ្ញុំថាយកជូនលោកយុមួយលោកកតង់មួយអត់ទេអត់មានមួយទេសហការីយើងមានច្រើនណាស់ឥឡូវសុំទិញឲ្យខ្ញុំប្រហែលជា10ម៉ាស់មកព្រោះខ្ញុំមានកូនចៅផងបើថាអត់តែលោកយុចាំខ្ញុំយកទៅជូនលោកយុប៉ុន្តែអស់ហើយនៅសល់តែម្ដុំនឹងទេដែលខ្ញុំទៅទិញកន្លែងបានទីចុងក្រោយហ្នឹងគឺមានលុយសល់តែម្ដុំ10នឹងលោកយុឲ្យចាំបងយកទៅជូនលោកយុនៅអូហ្វិសប៉ុន្តែកុំភ្លេចពាក់ម៉ាស់ខ្លួនឯងផងបាទបាទអរគុណលោកយុបាទបាទហើយលោកយុបាទបាទអរគុណនៅសេចក្តីរាយការណ៍ដ៏ក្បោះក្បាយហើយសូមឲ្យតាមដានទៀតលោករដ្ឋាតាមដានថាតើជនជាតិចិននៅម្ដុំណាបើឃើញគាត់ចូលទៅទិញប្រមូលទាំងអស់ថតឲ្យបានឃើញដើម្បីជំរាបជូនប្រិយមិត្តយើងឲ្យដឹងថាកន្លែងសហការីធានអឹមនេះដើរប្រមាញ់រូបថាជនជាតិចិនដើរទិញប្រមូលទិញម៉ាស់ណាដែលធ្វើឲ្យអាជីវករយើងលក់ឡើងថ្លៃកប់ពពកតែម្ដងបាទបាទលោកយុអត់អីទេចាំមើលបើបើនេះបងអូនឃើញបងអូននឹងកាន់ទូរស័ព្ទថតតលេងដាក់ក្នុងកប៉ាល់លោកយុគឺពេលដែលឃើញក្រុមជនជាតិចិនមួយក្រុមមកដើរទិញគឺបងអូននឹងថតយកសកម្មភាពទាំងត្រង់មកលោកយុបាទទោះបីឆ្ងាយក៏ដោយក៏ថតយកមកបាទអរគុណច្រើនលោករដ្ឋាអរគុណលោករដ្ឋាជំរាបលាបាទគោរពលាលោកយុបាទអរលោកស្រីស្របពេលដែលមានការលិចលឺនិងការលក់ដំឡើងថ្លៃនៅម៉ាស់1គុណជា5 1គុណជា10នេះ